តម្រូវការយើងមានមហិច្ឆតានិងក្តីសម័យខ្ពស់ហើយនឹងការតស៊ូជាមួយនឹងអត្តចរិតល្អហើយឥឡូវនេះខ្ញុំមានមោទនភាពដែលអាចនិយាយថាខ្ញុំជាទូតសុឆន្ទៈទី1របស់ Idol Idol I confident